ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានអត្ថបទមួយដែលទាក់ទងជាមួយនឹងគំនិតនិងចំណេះដឹងចាសជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសក៏មានចំណងជើងថាសញ្ញាមួយចំនួនខាងក្រោមនឹងបញ្ជាក់ប្រាប់ថាអ្នកកំពុងពពោះកូនប្រុសឬក៏កូនស្រីចាសអញ្ចឹងកុំខាតពេលវេលាយូរចង់ដឹងថាសញ្ញាអ្វីខ្លះចាសដែលបញ្ជាក់ថាយើងកំពុងតែពពោះកូនប្រុសឬក៏កូនស្រីចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសកូនប្រុស11ចំណុចដែលបញ្ជាក់ចាសដែលជាសញ្ញាបញ្ជាក់ប្រាប់ដល់ស្ត្រីមានគភ៌ថាទារកក្នុងផ្ទៃគឺជាកូនប្រុសចាសគ្រាន់តែក្រឡេកឃើញចំណងជើងនារីដែលជាអនាគតអ្នកម្ដាយនិងនារីដែលកំពុងតែមានផ្ទៃពោះទាំងឡាយប្រកាសជាចង់ដឹងណាស់ហើយថាសញ្ញាទារកភេទប្រុសមានលក្ខណៈយ៉ាងណាខ្លះគូបញ្ជាក់ផងដែរថាវាជាជំនឿដែលត្រូវបានមនុស្សភេទច្រើនជឿតតគ្នាប៉ុណ្ណោះហេតុនេះស្ត្រីមួយចំនួនចាស់មួយចំនួនតូចអាចនឹងមានសញ្ញាផ្ទៃពោះខុសពីនេះខ្លះក៏ថាបានចាស់ដើម្បីកុំឲ្យប្រិមត្តរងចាំយូរតោះទៅតាមដានទាំងអស់គ្នាចាស់ទី1ទីតាំងពោះចាសការលូតលាស់ទារកដែលមានភេទប្រុសអាចបណ្ដាលចាសឲ្យក្បាលពោះរបស់ម្ដាយរីកធំខ្លាំងនៅត្រង់ពោះផ្នែកខាងក្រោមចាសទី2អាការៈចាញ់កូនម្ដាយដែលពោះកូនប្រុសចាសមិនសូវជាចាញ់កូនប៉ុន្មានទេហើយក៏មានអ្នកខ្លះមិនចាញ់សោះក៏មានចាសនេះក៏ព្រោះតែមានបំលាស់បដូរអរម៉ូនក្នុងអំឡុងពេលមានតៃពោះចាសទី3កណនីលេខតាមក្បួនចិនអ្នកអាចយកអាយុរបស់ម្ដាយចាសកំពុងមានតៃពោះមកបូកជាមួយលេខខែដែលមានផ្ទៃពោះដំបងចាហើយប្រសិនបើស្មើនឹងលេខគូនោះអ្នកត្រូវតែត្រៀមបន្ទប់សម្រាប់ព្រះអង្គម្ចាស់តូចឲ្យហើយទៅចាទី4ចំណងអាហារបើនិយាយពីចំណងអាហាររបស់អ្នកម្ដាយដែលពពោះកូនប្រុសគឺចូលចិត្តរសជាតិប្រៃនិងហឹរជាជាងអាហារដែលមានរសជាតិផ្អែមចាទី5លបឿនចង្វាក់បេះដូងនៅពេលដែលអ្នកទៅធ្វើការពិនិត្យផ្ទៃពោះគ្រូពេទ្យនឹងធ្វើការវាស់ចង្វាក់បេះដូងរបស់ទារកក្នុងផ្ទៃប្រសិនបើក្នុងរយៈពេល1នាទីបេះដូងទារកអាចលោតបានតិចជាង140ដងនោះមានន័យថាចាំអ្នកនឹងអាចទទួលបានកូនប្រុសចាទី6ការក្អួតនៅក្នុងរយៈពេល5ខែដំបូងប្រសិនបើអ្នកឧស្សាហ៍ក្អួតចង្អោខ្លាំងដោយសារក្លិនឬអាហារនោះអ្នកក៏អាចនឹងទទួលបានកូនប្រុសដែរចាទី7ទឹកមុខអ្នកម្ដាយដែលពពោះទារកភេទប្រុសគឺមានសភាពស្រអាប់ខ្លាំងទៅចាទៅតាមពេលវេលាទី8ទឹកពណ៌ទឹកនោមចាស្ត្រីកំពុងមានផ្ទៃពោះដែលមានឱកាសទទួលបានកូនប្រុសខ្ពស់គឺមានទឹកនោមប្រែពណ៌ជាលឿងចាស់ចាទី9ទំហំសដន់ម្ដាយជាម្ដាយសដន់ខាងឆ្វេងមានទំហំធំជាងសដន់ខាងស្ដាំហេតុនេះប្រសិនបើពេលមានផ្ទៃពោះសដន់ខាងស្ដាំរបស់អ្នកប្រែជាមានទំហំធំជាងសដន់ខាងឆ្វេងនោះអ្នកនឹងទទួលបានកូនប្រុសជាមិនខានចាទី10ស្ថានភាពដៃនឹងជើងស្ត្រីពពោះកូនប្រុសតែងតែឧស្សាហ៍មានអាការៈត្រជាក់ជើងនិងស្ងួតបាតដៃជាប់ជានិច្ចចាទី11ការឡើងទម្ងន់អ្នកម្ដាយដែលនឹងត្រូវសម្រាលកូនប្រុសភាគច្រើនឡើងទម្ងន់តែត្រង់ពោះចាឬអាចនិយាយបានថាធំតែពោះតែប៉ុណ្ណោះចាចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផងដែរចាសសូមកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយផងចាសដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសសូមអរគុណ។